ao con chi gì mà riêng rồi rất lôi nâng hậu châu này lôi hậu châu mà anh con mình mai chết từng giây lôi hậu châu mai chặt nó chặt mùi nằm tầm ấy á những cái chết đấy chặt thôi hay chơi nó cái riêng ca tiền đại hàm lực á xong lực ông đi chui con chui trai đại vô kiệt thà bao lực ông đi tới nữa ai con trai nó tròn chăm rồi ai kiệt thà này sạch rất nátสำหรับเมตาสัตว์ตุกใบสัตว์จะหาปัญหาบ่อาจคลาดในกีฬานี้ในประเด็นยมกดโยสอบจวนใดกันนะก็ครัวหนักกระจอให้ตะเปียเขากดเถือจวนใดจังโอ้หนึ่งปรีกลาปูปรับตะเลยปรับเอวดเราเคยลืมองค์อังซดทวนไงปรับจมตึงยุบปรีนั่งติดเอาเกี่ยวปลายให้แต่เป็นปองโซดปลายถ้าจะโดนเนี่ยจะมวยในปลายเดี๋ยวยังหลับสนามจวนตึกจวนใดบัดจวนเชิงงุยช่วยทอนี่đúng không? Nếu đây chẳng có tôi quạtจวนเชิงงุยช่วยทอนี่จวนเชิงปีวนคนจังเพียเราไอ้มันตายยมฟ้องจังปลายลูกสารสะเสร็จนะส่งไอ้โกนจองจำดูไอ้แล้วมาดอลวัดตึกจุ้มจีวัดบ่ลูกสารประสบลูกสารในตีนี่แล้วขยมส่งไอ้เกียร์ทาโกนนึงเกียร์ทาสรุปลุยมวยเมย์หายเกียร์ทาลูกสารนึงมวยเตี้ยสำหรับสลายตึกสลายไอ้คือสะเสร็จโดยนี้แล้วเกียร์ทาประไซวลีมนนะโกนนะประไซวลีจักมหาเนียมะเทราวปุถะจัตตังมหาเลียโพธรรมะจัตตังมหาเลียแพงสังฆะจัตตังมหาทะนังสัมมารกังสัพปรุมกังสัเตวะมนุสานังสัพเปละพรพวันตกเมโกนโซดเนโมใบจอบมุนจำโซดปลายตามกล้อยปมเปิลจอบใบเนยมาเมเตียดบ่ลูกซานสะสิดโดยเนียส่งไอ้โกนจองจำเนโมใบจอบตั้งเนโมใบจอบหายเรียกจะใส่หาวจะโนโยสาวรีเชียสาวเสะสะแมะอุเอาโกนชีเยมาเรียงรอปลักลอยหนึ่งเฮาโจเลยลอยโอโจมาอันโกนมันไม้เจ็ดถึงยัยลอยโอโจไม้จัดนั่นจัดมวยนำทำไมอ่ะยังจะจัดได้จัดได้ให้เจอเนี่ยเรียบกาเตียนได้เป็นเพลย์ดาวตอนนี้จะมีลงไปก็ตื่นหน้าก็ตื่นเหมือนยังเลือกทางอัปใจมาเตะปันได้บานบันไลเตียทางตั้งเศร้าที่หางที่ตุดเศร้าตักดาวเตียไอ้จังให้ได้สะสดจังเต้ที่จะตะบังใจจูนปีเมินใบเมินก็ได้สามปัน3 สายสักเมินหมอตี3 สายสักเมินหมอตีมันเชื่อใจยัยมันนั่งประเจาะท่าปลายตัวปลายบอลซานบ้านปีนามาหุ่นยูสอบลูกซานไปโยสอบมองยูสอบไปจำจังมองโยตัวไอ้ไม้สมาธิปรกละเมานี่กละเมาสมาธิคือจำให้บอกเกียร์ทาละบอกเรามันนี้พลังเมตาสัตว์สมบัติปูไว้ก็มีลูนกัดยืงเขาอะไรเงี้ยทาละมันนี้จังมีเกียร์ทาละมันนี้ที่มันนี้ที่โยสับยัยรุ่นยมมาตะการโยสับไม่จำมันบอกตอนเลยจำเลยมันนี้พลังบำพดเมตาสัตว์อะไรยมเมตินะอะไรยมไปให้มันหลักก็สมหลักมันนี้ช่วยคนช่วยใจได้เยอะเกียรติธาบลูกมีเตอนึงไอ้โกนใจนึงจองจำด้วยไอ้เกียรติธาในสะสิดนะสำหรับเมตาสัตว์ตุกใบสัตว์จะหาปัญหาบ่อาจคลาดในเกียรติธานี่สัพเปสัตตาสัพเปปานาสัพเปภูตาสัพเปไกเวลาสัพเปพวเตนิปัสนะเมียกันจะปัตมากับเมียอัปปมานาพุทโธอัปปมานาธรรมโมอัปปมานาสังโฆอัปปมานาวันตานิสเรนสปานิอรเหวิจิกาสัตตาปาติเอานาเนียพิสารภูมุสิกากตาเมรตากตาเมปรัตถาปะเดสมันภูตานิสาวนะโมภะกวะตาวนะโมสัตตนังนะโมสัมมาสัมพุทธเจนันเตประพุทธเมียนก้นประมาณมันบานประทอเมียนก้นประมาณมันบานประสังเมียนก้นประมาณมันบานอันจังสัตว์อักเจิงก็ได้สัตว์เจิงบุญก็ได้สัตว์เจิงจานก็ได้สัตว์เจิงปีก็ได้สัตว์ต่างลายต่างนุมันประมาทได้ก้นประรัตนไตรเตส้มโลกต่างลายรวมเนื้อได้สกเจ้าได้อาณาเพียบประทอดิเกริยานเมสกาจำพวกประพุทธประทอประสังนุสาธุสัตว์ปลายเวงลูกใจจำถึงสมาธิเป็นสมาธิอารมณ์ยังดำจดนั่นเองลูกโกนใจจองจางมันจางเด็กทานมีสาวจับไอ้คือมาจับแบบเด็กทานมีเก็บดักตื้อ
ហូបដល់ឋាននេះគេយកមកជូនទៀតអីឲ្យគេចឹងគេជូន 5000 ចឹងទៅចេះតែសមបានមកដើរធ្វើបន់ទៀតចឹងទៅបាទបានបច្ច័យពីហ្នឹងយកមកធ្វើបន់ឥឡូវបានធ្វើបន់អីសពគ្រប់មកតាំងសាតំណែងឯងទៀតមកណាហើយទៅចង់មកលៀមមាត់លៀកព្រោះអីគេថារាជសីហោហ្នឹងសោតឲ្យគេម្នាក់គេបានទៅអាមេរិកហើយអូបាទខ្ញុំសោតកូនក្នុងទឹកម្ដបឲ្យផឹកហើយខ្ញុំព្រោះលើក្បាលថាគាត់ឯងទៅសម្ភារធានាថាជាប់តែ3ថ្ងៃគេហៅជាប់មែនណាបាទគេស្អីហៅអញ្ចឹងបានន័យថាបល័យទាំងអស់ហ្នឹងគឺសិតតែនិយាយបានមកពីសមាធិហើយតួអង្គមួយដូចជាលើសានេះហ្នឹងយកមកបាទអញ្ចឹងមុនសមាធិបន់សិនគាត់បាទឲ្យធូប9សរសៃបាទហើយយើងសមាធិសុំជួបចឹងសុំជួបមកបរៀនទៀតប្រាប់យើងបាទសំខាន់បរៀនឲ្យចាំទៀតមិនមែនគឺថាបល័យមកឲ្យយើងចិញ្ចឹមជីវិតបានរស់ហើយជួយកាយមេសាផ្សាយមេត្តាសត្វលោកចង់ចេះចង់អីប្រាប់នោះគាត់កត់ឲ្យគេមិនតិចអ្នកទេតាំងពីសិលបាទអ្វីដែលសំខាន់គឺថាផ្សាយបានច្រើនគឺថាបានបល័យហ្នឹងមកធ្វើជាបានបច្ច័យហើយយកមកធ្វើបន់បន្តទៀតពិសេសមែនតើបានធ្វើបន់ឲ្យបានជួយផ្សព្វផ្សាយដល់រឿងគេជូនប្រមាណក៏ទទួលតាមសទ្ធាអោបគេចឹងទៅហ្នឹងហើយកូនចឹងអរគុណណាអរគុណបាទបើជន់យឺនយូរទៅដល់ទីណាក៏បានសុខបាទសាធុជនដែលបានលោកយាយបានមិនចិត្តជាងហ្នឹងរយឡើយហ្នឹងចិត្ត1បាទទៅវត្តសុទ្ធទៅដេក10ថ្ងៃទៅសំណាក់ធរទៅបួលយាយថ្វាយគុំព្រះសូត្រធរឥឡូវគេឲ្យឡានជិះនោះរត់ស៊ីឥឡូវចេញពីហ្នឹងចូលទៅណាវិញទៅវត្តសុទ្ធវិញ10ថ្ងៃទៀតអូចឹងខ្ញុំទៅនោះចឹងចាំទៅជួបគ្នានៅនោះទៀតបាទជួបបាទអរគុណចាន់អរគុណច្រើនអូលោកយាយសុំម៉ៃមួយសិនខ្ញុំសារឃើញព្រះអង្គណាយកសពឃើញព្រះអង្គគ្រប់ពេលដែរតែខ្ញុំហ៊ាននិយាយព្រោះថាយើងសំខាន់ពេលយើងតនមករៀងឈឺក្បាលរៀងពិបាកតែពេលគាត់ចង់មកឡើងដេកមួយទេ3ថ្ងៃហើយនេះតែគាត់គិតថាចង់មកបានធូរបាទប្តីខ្ញុំគាត់ថាតែយើងហ៊ានលុយតិចទូចដែរយើងទៅទេណាបាទទៅគីឡូបានជាគាត់នាំមកជីឡានមករហូតអ្នកឡានកុំចង់លុយយើងផងបាទហើយចឹងទៅខ្ញុំមកអញ្ជើញមកប៉ុន្មានអ្នកខ្ញុំមកប្រហែលដងហើយប៉ុន្តែគាត់បានបងគាត់អង្គបក់ជិះជាទៅវិញបក់ជិះជាទៅវិញបាទហើយយកសពឃើញព្រះអង្គសពឃើញព្រះអង្គមាននិស័យសពឃើញប្រសងសពឃើញព្រះហើយហ្នឹងជួបបាយនឹកឃើញថ្ងៃមកថ្ងៃប៉ុនទីលំវែកថ្ងៃ10អញមកហើយចឹងណាថាចឹងណាទៅគាត់ថាជាប់ច្រូតបន្តិចបន្តួចហើយដូចព្រះអង្គមានពុទ្ធកាថាយើងមិនទាន់មានវិស័យបន់ដល់ពេលអីគឺព្រះអង្គឲ្យកូនបានទៅទេចាំដល់ថ្ងៃណាកូនមានឱកាសកូនទៅខ្ញុំយកនឹងឃើញដាក់ជើងពៀនខោអាវអីយើងឲ្យខ្ញុំឆ្លៀកវាលក្ខណៈយើងនឹងលបាំអញ្ចឹងណាបាទហើយតែខ្ញុំមិនចង់ហ៊ាននិយាយទេព្រោះថានេះកុំនិយាយតាប់និយាយទៅចាវិញណាច្រើនណាច្រើនណាតែបាទថាផ្ដាំបងប្អូនថាថ្ងៃធ្វើឆ្នាំស្លាប់គឺចឹងផ្ដាំមានពិតណាបងអើយ7ថ្ងៃត្រូវតែចាំបាច់ត្រូវតែធ្វើតោះខ្លួនឯងឲ្យទៅក្នុងព្រៃមានអនុពិតប្រកបបាទជួបតបហើយចុះមកប្រាប់ហ្មងចាចុះមកហ្មងសំខាន់គេឃើញយើងល្អដែរអញ្ចឹងគេមកប្រាប់ណាហើយសក់គាត់គាត់ឡើងក្លឹបហ្មងបាទហើយប្តីខ្ញុំគាត់យកសពជន់ដីតែនេះទៅគ្រោះថ្នាក់ចរាចរណ៍ឲ្យដល់ពេលហើយគាត់ឈឺជន់ដីចឹងអូនៅព្រៃកលាពោះប្រាប់តលៃប្រាប់អីគាត់ដល់ពេលលើប្អូនព្រះអង្គសោតធន់ហ្នឹងឯងប្រាប់ខ្ញុំទៅយប់អូព្រៃហ្នឹងគេឲ្យបល័យប្តីហើយដល់ពេលព្រះអង្គសោតបល័យទៅគឺដូចគ្នាជាមួយនឹងបល័យដែលយើងធ្លាប់ស្ដាប់ជន់ទឹកអីជន់ដីបាច់ជន់ជើងមួយជួយផនេះហ្នឹងហ្នឹងនេះប្តីខ្ញុំមកជួយគាត់ជើងមួយជួយថរនេះជន់ជើងពីរស្អីវល់គាត់ចឹងភ្ញាក់ឡើងឯងមិនដាក់ខ្ញុំផងចឹងចាំនេះមានពុទ្ធកាមកដូចយើងទៅសពចឹងឯងអញ្ចឹងបល័យដែលគេឲ្យហ្នឹងហើយជាមួយនឹងបល័យដែលព្រះអង្គសោតគឺដូចគ្នាតែម្ដងចាដូចគ្នាតែខ្ញុំថារាល់ថ្ងៃខ្ញុំតែឃើញព្រះអង្គតែពេលខ្ញុំពិបាកខ្ញុំងើបឡើងខ្ញុំសូត្រធម៌មេត្តាគុណនាងបៃតាគុណនាងព្រះពុទ្ធគុណនាងព្រះធម៌គុណនាងរាល់ថ្ងៃចឹងទៅដល់ពេលយើងជឿយូរអ្នកខ្លះគេថាយើងឈួតហ្នឹងហើយបែកឆ្នាំណាមកវាចង់ទៀតបែកឆ្នាំហ្នឹងមិននិយាយដឹងខុសដឹងត្រូវទេបាទខ្ញុំអត់ជឿអ្នកណាសោះគេពេញចិត្តពីគាត់ជឿអ្នកណាសោះខ្ញុំជឿខ្ញុំចិត្តកើតមកប៉ុណ្ណេះហើយខ្ញុំឃើញតែអង្គអ្នកព្រះអង្គអស្ចារ្យមែនតើណាចាស់ណា
ទី1សិលធម៌ទី2អកប្បកិរិយាទី3គ្រប់យ៉ាងរកមានចោះរកគ្មានកាជីរកគ្មានមែនតាខ្ញុំជឿកុហកខ្ញុំដឹងជឿចាស់ខ្ញុំជឿចំថាអូនខ្ញុំឯនេះមកបោះហើយអញ្ចឹងកាលបងចុះទៅវិញម៉ូតូថៃជិះគេឈើច្រត់ព្រះអង្គតិចអស់ម៉ូតូវាអត់អីទេបានគេឈើច្រត់ព្រះអង្គឈើច្រត់ហ្នឹងនិយាយទៅវាដូចថាគេយកសក់ប្រាក់ខ្ញុំដែរដល់ពេលខ្ញុំទៅយកទៅឈើច្រត់ស្អាតដែរខ្ញុំឆ្លាញ់ពីចិត្តអ្នកណាក៏ខ្ញុំឲ្យដល់ពេលព្រះអង្គនឹងមានអីឲ្យអស់ចាក្នុងខ្លួនខ្ញុំគេព្រះអង្គទទួលនៅមុខអាស្រមគាត់ហ្នឹងអាស្រមនៅក្នុងកោះណាបាទចាគេឲ្យចូលសោះខ្ញុំជ្រៀតសុំសិនសុំកុំឲ្យចូលខ្ញុំចូលហើយទៅបីខំខ្ញុំខ្ញុំអស់ចាងព្រះអង្គពេកចឹងមកតែតាយើងតាជឿច្រើនបោះអ្នកមីងយូរឬក៏បានពីណាមកខ្ញុំកោះខ្លួនឯងទេកោះចាកោះខ្លួនឯងទេដល់មកខ្ញុំដើរមកស្អីឬក៏អាស័យបាទឃើញស្អាតឬក៏យកមកមានកំណត់7ក្នុងដល់ទឹកមកខ្ញុំគេថ្ងៃឆ្លងដងនេះឆ្លងដងកាឆ្នាំបាទអូយូរដែរ5កាលហ្នឹងនេះដងនេះចាដងនេះហើយ5តែដល់ថ្ងៃទីប្រហែលទេ5ថ្ងៃទីប្រហែលទីប្រហែលទី5ដែរយ៉ាងហ្នឹងអានឹងតចូលមើលក្នុង channel ខ្ញុំផុសដែរហ្នឹងឃើញខ្ញុំមុខអាស្រមមកបាទខ្ញុំគេដល់ផ្ទាល់នេះខោអាយហ្នឹងក្តៅបាទខ្លះដល់អត់ឡើងខោអាយខ្ញុំហ្នឹងខ្ញុំគេព្រះអង្គបាទអូខ្ញុំរងថ្ងៃឆ្លាញ់ព្រះអង្គដូចមានដាបបិតាខ្ញុំបាទដូចមានអបិតាខ្ញុំចឹងឆ្លាញ់ណាស់ព្រះអង្គល្អគ្រប់យ៉ាងហ្មងមិនជាថាលើកមួយដាក់មួយទេបាទការចិត្តរបស់អរគុណច្រើនណាស់យ៉ាងមីងបាទចាំជួបអ្នកខាងក្រោយទៀតបាទជំរាបលាបាទជំរាបលាចឹងជំរាបលាអរគុណច្រើនមីងបាទទៅមើលប្រហែលចិត្តទៀតព្រះអង្គណោះមិនដឹងចាអីទេមិនមោក៏មិនតូចចិត្តដែរបាទខ្ញុំមកលើកមុនតាំងពីមិនទាន់ត្រួសត្រាយបាទឥឡូវវាលហើយឥឡូវកសាងបានច្រើនបាទមកម្ដងមានបាទហ្នឹងហើយបងប្អូនទាំងគ្នាបើតាមព័ត៌មានដូចបានបញ្ជាក់ថាព្រះអង្គដូចជំនុនចេញទៅក្រៅមិននៅវត្តទេប៉ុន្តែពុទ្ធបរិស័ទគឺនៅតែបន្តរងចាំព្រះអង្គបងប្អូនទាំងគ្នាបាទនេះគឺទស្សនវិជ្ជាថ្មីហ្នឹងហើយទាំងនៅទីតាំងនៃអាស្រមលោកឪសួងក៏ពុទ្ធបរិស័ទច្រើនបើអញ្ចឹងទស្សនវិជ្ជាថ្មីនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះសិនតែខ្ញុំបន្តទស្សនវិជ្ជាសកម្មភាពបន្តទៀតបើសិនជាមានអ្វីដែលថ្មីបើអញ្ចឹងមុននឹងបញ្ចប់ក៏ជូនពរបងប្អូនទាំងគ្នាជួបប្រទះសេចក្តីសុខរបស់ទទួលទានមានបានគ្រប់គ្នាបើអញ្ចឹងសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណេះសិន